dan
ពលរដ្ឋបាទតើបានបានសម្រាប់ច្បាប់ប្រជាជនអាចយល់បាទចូលរបស់ដៃគឺសោតាមអានអាការៈទីនេះបាទបាទពីបាទនេះបាទនេះជាការអបអរបាទពីត្រូវបាទអាយ៉ាងមានដំណាងនេះមានសិទ្ធទៅយកប្រសម្បត្តិរបស់ដៃបាទពីប្រវត្តិនេះរាល់ការយល់របស់គណៈអនុញ្ញាតសម្បត្តិរបស់ខាងនេះមិនគួរចោលដែរតាមនោះបងប្អូនអនុញ្ញាតយកប្រការអនុញ្ញាតនេះចាក់ពីប្រវត្តិរបស់ខាងនេះទៅរំលឹកដល់មកសិទ្ធិដំណាងនេះវាទៅក្នុងយកប្រសម្បត្តិរបស់ដល់ពីនេះបាទពីមកនេះប្រសិនបើបងប្អូនអាចយកទៅបោះក្នុងគម្រោងនេះគឺថាបើពីមកលោកយើងប្រសមកបោះដូចដៃមួយទៅហើយគឺថាជាអាហារបងសោមកវិញហើយនេះឯងបងប្អូនគេណាគឺទៅសោមកវិញទៅទីទីថាពេញមិនថាទៅពេញនេះឯងថាកងថាហើយនិយាយថាអត់មកហើយថាអង្គការបាទណាលើកជាបាត់ទៅបាត់ទៅនៅទៅបាត់ទៅយកតោះមកនេះទៀតទីកន្លែងរបស់បានទីកាពីតែបានខែរបស់មានកម្លាំងម្នាក់ថានិយាយមកខោគេមកប្រមាណតែច្បាប់ឥស្លាមហារ៉ាមតាទីការនិយាយនោះការនិយាយមកខោគេនិយាយការនិយាយបានលើក្នុងសាសនាឥស្លាមគឺការនិយាយអរមួយអំពីអ្នកដទៃខាងក្រៅផងអំពីគុំនៃអ្វីដែលបានបញ្ជាក់និយាយគឺការអត់ថាពីមកយកមកទោះសារសុដាយរសូលឡប្រសិនមកទីនោះនិយាយនឹងគាត់មិនចាញ់មែនប្រសិនបើបាត់ធ្វើនឹងប្រការ
ពោធិ៍ទៀតពោធិ៍ក៏ពោធិ៍Wow.